បានតាក់ទាញការវិនិយោគផ្ទាល់ពីបរទេសចំនួន 45.8 លានដុល្លារប្រទេសកម្ពុជាបានតាក់ទាញការវិនិយោគផ្ទាល់ពីបរទេសដែលហៅកាត់ថា FDI ចំនួន 45.8 លានដុល្លារអាមេរិកពីឆ្នាំ1994ដល់ត្រីមាសទី1ឆ្នាំ2023នេះបើយោងតាមរបាយការណ៍របស់ធនាគារជាតិនៃកម្ពុជាកាលពីថ្ងៃអាទិត្យរបាយការណ៍របស់ធនាគារជាតិបាននិយាយថាប្រភពដើមទុនសំខាន់ៗគឺមកពីប្រទេសចិនកូរ៉េខាងត្បូងសិង្ហបុរីជប៉ុនវៀតណាមម៉ាឡេស៊ីថៃនិងចក្រភពអង់គ្លេសរបាយការណ៍បាននិយាយទៀតថាលំហូរនៃការវិនិយោគត្រូវបានចាក់បញ្ចូលទៅក្នុងវិស័យសំខាន់ៗនៃសេដ្ឋកិច្ចរួមទាំងសកម្មភាពហិរញ្ញវត្ថុផលិតកម្មអចលនទ្រព្យកន្លែងស្នាក់នៅកសិកម្មវារីអគ្គិសនីនិងសំណង់លោកហេងសកុងរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានប្រាប់សព្ទមានស៊ីនហួតថាដំណោះឆ្នាំអេបឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកំសាន្តយ៉ាងសម្បូរបែបថាទំនាក់ទំនងដ៏ល្អប្រសើរនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិននិងកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ដែលហៅកថាអូសបគឺជាកត្តាសំខាន់ដែលលើកទឹកចិត្តបន្ថែមទៀតដល់អ្នកវិនិយោគកាន់តែច្រើនមកកម្ពុជាលោកបន្តថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទាំងនេះរួមជាមួយនឹងច្បាប់វិនិយោគអំណោយផលរបស់កម្ពុជាសន្តិភាពនិងស្ថិរភាពនយោបាយបានផ្តល់ឱកាសដ៏ល្អសម្រាប់អ្នកវិនិយោគបរទេសជាពិសេសជនជាតិចិនក្នុងការវិនិយោគនៅក្នុងប្រទេសកម្ពុជាការវិនិយោគរបស់ចិនមិនត្រឹមតែនាំមកនូវដើមទុននិងបច្ចេកវិទ្យាថ្មីៗប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានបង្កើតការងារថ្មីៗជាច្រើនសម្រាប់ប្រជាជនកម្ពុជាផងដែរ